ទូទៅប្រជាជនភាគច្រើនក៏គិតថាបើសិនជាគាត់ទិញអត់មានលុយគ្រប់គ្រាន់គាត់ចង់ទិញផ្ទះគាត់ចង់សន្សំលុយគ្រប់បានគាត់ទិញប៉ុន្តែបញ្ហាត្រង់ថាតើពេលណាទៅបានគាត់សន្សំលុយគ្រប់ជាទូទៅកំណើនតម្លៃផ្ទះសម្បែងនៅទីនៅរាជភ្នំពេញយើងឈានមកជុំ10ទៅ 20% ហើយមានផ្ទះនៅតំបន់មួយចំនួនគាត់ឡើងរហូតដល់30ទៅ 50% ក្នុងមួយឆ្នាំអញ្ចឹងតម្រុំដែលសន្សំលុយគ្រប់គឺវាមិនអាចចង់ថាឥឡូវអូថាផ្ទះមួយតម្លៃ 50,000 គាត់មានលុយតែ 25,000 ទេអញ្ចឹងគាត់អត់ចង់ទិញភ្លាមទេគាត់ថាចាំគាត់រកឲ្យបាន 25,000 ទៀតមានតែគាត់រកបានគ្រប់ 50,000 បាទគាត់ទៅទិញផ្ទះនោះប៉ុន្តែតម្រាំតែគាត់រកបាន 50,000 ផ្ទះនោះឡើងដល់ 100,000 ហើយអញ្ចឹងការរងចាំសន្សំលុយគ្រប់មកទីផ្ទះគឺជាជំរើសមួយដែលមិនត្រឹមត្រូវមិនត្រឹមត្រូវហើយពិសេសគឺស្ថិតនៅគឺពិសេសគឺសម្រាប់តម្លៃដីធ្លីក្នុងប្រទេសដែលកំពុងអភិវឌ្ឍកម្ពុជាយើងកម្ពុជាយើងគឺជាប្រទេសមួយដែលកំពុងអភិវឌ្ឍការសាងសង់ច្រើនការទីលក់ដីធ្លីច្រើនអញ្ចឹងតែសម័យកាលឡើងជារៀងរាល់ឆ្នាំក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះដីធ្លីឡើងរហូតជាប្រចាំក្នុងមួយឆ្នាំ10ទៅ 20% អញ្ចឹងបើសិនជាគាត់រងចាំដល់ពេលដែលសន្សំលើគ្រប់ទិញហ្នឹងគឺជានិយាយថាយឺពេលអញ្ចឹងជំរុញតែល្អប្រសិនបើផ្ទះតម្លៃ 100,000 ឬក៏ 50,000 គាត់មានត្រឹម 50% ជាយោបល់ខាងខ្ញុំបានគឺថាគាត់គួរតែស្នើទិញតើហើយទិញតាមរយៈអីបើមានលើគ្រប់គឺធានាគារបច្ចុប្បន្នមានធនាគារច្រើនណាស់ដែលប្រអនទានទិញផ្ទះដែលធនាគារឲ្យពេលរហូតដល់10ទៅ15ឆ្នាំអញ្ចឹងខ្ញុំគិតថាបើគាត់មានលុយត្រឹម 50% នៃផ្ទះ 100,000 បើគាត់មាន 50,000 ខ្ញុំគិតថាគាត់គួរទៅទិញតាមរយៈធនាគារជាជាងធ្វើការរកស៊ីសន្សំគ្រប់លុយទិញផ្ទះនៅពេលគាត់គ្រប់លុយផ្ទះតែឡើងមួយពេលអញ្ចឹងវាមិនជាប្រយោជន៍ដល់ត្រឹមត្រូវជាទូទៅសម្រាប់ប្រជាជនកម្ពុជាយើងអ្នកដែលទិញផ្ទះយើងបែងចែកជា2ប្រភេទសំខាន់ប្រភេទទី1គឺនិយាយពីអ្នកទិញផ្ទះជាលើកដំបូងអង់គ្លេសហៅថា post home buyer មានន័យថាគាត់គឺជាអ្នកដែលទើបរៀបការថ្មីថ្មោងមានគ្រួសារថ្មីថ្មោងអ្នកខ្លះនៅជំពុកម្ដាយក្មេកអញ្ចឹងទៅអញ្ចឹងគាត់ត្រូវការទិញផ្ទះតែផ្ទាល់ខ្លួនធម្មតាពេលដែលការហើយត្រូវមានកូនដល់ពេលមានកូនមានគ្រួសារតខ្លួនអញ្ចឹងគាត់ត្រូវគិតថាតើគាត់គួរតែនៅបន្តជាមួយឪពុកម្ដាយក្មេកឬក៏ទិញផ្ទះជាយោបល់ខាងខ្ញុំប្រសិនបើមានគ្រួសារតខ្លួនហើយតើមានផ្ទះខ្លួនឯងបានមានសិទ្ធិអង្គការក្នុងគ្រួសារពិតប្រាកដអញ្ចឹងគាត់គួរតែទិញផ្ទះហើយទិញតាមរយៈបើគាត់មានលុយគ្រប់អញ្ចឹងជំរឿនដែលល្អគឺគាត់ត្រូវតែចេញលុយធនាគារទិញផ្ទះអានឹងគឺសម្រាប់អ្នកដែលទិញផ្ទះជាលើកដំបូងប៉ុន្តែមានអតិជនមួយចំនួនទៀតក៏មានផ្ទះនៅស្រាប់ហើយអញ្ចឹងបើគាត់មានផ្ទះនៅស្រាប់ហើយគាត់ចង់ទិញផ្ទះបន្តទៀតគេថាជាទិញផ្ទះលើកទី2ឬទី3អញ្ចឹងគួរតែមើលថាតើគួរតែចេញលុយធនាគារទិញឬក៏មិនគួរធម្មតាការវិនិយោគក្នុងវិស័យធ្លីមិនមែនគ្រប់គ្នាសុទ្ធតែចំណេញទេអ្នកខ្លះក៏ទិញផ្ទះខាតក៏មានហើយអ្នកខ្លះទិញចំណេញក៏មានអញ្ចឹងមើលតាមសភាសន្តិភាពបច្ចុប្បន្នហើយសម្រាប់ទិញជនថ្មីថ្មោងដែលជាអ្នករៀបការថ្មីថ្មោងអញ្ចឹងគាត់អាចពិសាថាតើគួរជួលផ្ទះនៅឬក៏ទិញបង់លុយតាមធនាគារអ្វីដែលត្រឹមត្រូវត្រូវគិតមើលថាតើបើជួលផ្ទះនៅត្រូវបង់ថ្លៃជួលផ្ទះរៀងរាល់ខែបើយើងជួល5ឆ្នាំ10ឆ្នាំយើងបង់គេរាល់ខែចង់មកចប់នៃការជួលគ្មានបានអ្វីទាំងអស់ប៉ុន្តែបើយើងទិញផ្ទះតាមបង់រំលោះតាមធនាគារតាមមរៃយើងបង់គេរៀងរាល់ខែមិនពិតប៉ុន្តែក្នុងរយៈពេលជាក់លាក់មួយណានោះ5ឆ្នាំ10ឆ្នាំផ្ទះនេះជារបស់យើងអញ្ចឹងចំណុចដែលអល្អគឺត្រូវតែទិញកំជួលបើអាចបានគឺត្រូវតែទិញយើងទិញគេទៅយើងបង់រំលោះតាមធនាគារទៅកាត់កងនៃការចំណូលដែលយើងរកបានទៅក្នុងរយៈពេលមួយណានោះ10ឆ្នាំ5 10ឆ្នាំផ្ទះនេះជារបស់យើងហើយបើយើងជួលគឺនៅតែជួលរហូតដាច់ខែបង់លុយគេជាលទ្ធផលនៃការជួលយកបានទេអញ្ចឹងយោបល់ខ្ញុំត្រូវតែទិញធម្មតាអាពាក្យថាហានិភ័យវាមានតែគ្រប់ពេលវេលាទាំងអស់អ្វីក៏មានហានិភ័យហ្នឹងវាដែរខ្ញុំនិយាយឧទាហរណ៍យ៉ាងខ្មាញ់ថាគាត់ថាយើងដើរយើងដួលចពឹបជើងដួលបាក់ធ្មេញក៏វាអាចមានការឡើងដែរអញ្ចឹងពាក្យថាហានិភ័យការឡើងគ្រប់ពេលវេលាគ្រប់កលៈទេសៈទាំងអស់គាត់ថាជាទូទៅមនុស្សម្នាក់បើអត់មានសម្ពាធទេគឺមិនអាចប្រើប្រាស់ធម្មពលពិតទេមានន័យថាបើគាត់ជាប្តីប្រពន្ធរៀបរៀបការឧទាហរណ៍ថាបរិយហ្នឹងគាត់រកធ្វើការបាក់ចំនួន1000នារីហ្នឹងបាន500ក្នុងមួយខែគាត់រកបាន1500អញ្ចឹងបរិសិនបើគាត់មិនមានអំរែកទេមានតែគាត់នៅជាពុកម្ដាយក្មេកអញ្ចឹងលុយ1500សម្រាប់ពីរអ្នកគាត់នៅក្នុងមួយខែគាត់ចាយជាង1000ហើយព្រោះអីដោយសារតែគាត់មានអំរែកគាត់គិតថាផ្ទះនៅមានស្រាប់ភ្លើងទឹកស្រាប់ម្ហូបហែស្រាប់ពុកម្ដាយក្មេកតែចេញឲ្យអញ្ចឹងគាត់រកបានប៉ុន្មានគាត់រីករាយក្នុងជីវិតរបស់គាត់គឺចាយវាវិញអញ្ចឹងគាត់អត់មានខ្វល់ទេប៉ុន្តែប្រសិនបើគាត់ចំណូលដូចគ្នាហើយគាត់ត្រូវទិញផ្ទះបង់លុយដល់ធនាគារក្នុងមួយខែគាត់ត្រូវបង់ប្រជា7800អញ្ចឹងបើសិនជាចំណូលគាត់ក្នុងមួយខែ1500គាត់បង់ធនាគារ7800គាត់សល់តែ7800អញ្ចឹងការចំណាយគាត់តិចអញ្ចឹងគាត់មានអំរែកមានន័យថាគាត់ត្រូវបង់លុយដល់ធនាគារសល់លុយមិនច្រើនអញ្ចឹងការដែលសបាយដើរលេងក៏វាកាត់បន្ថយនឹងហើយទោះតែមនុស្សដែលមានអំរែកនឹងបានជោគជ័យប្រសិនបើយើងរស់នៅដើម្បីខ្លួនឯងគ្មានអំ
rấy khi mình ca kết bị về ngay tới cứ mình mới chia một cô lại chụp chơi chia tốt tới nè đại tinh tế chỉnh đấy nó cứ có từ vài giờ đầu gặp hôm nay nè bị vợ ta nè vợ đang chia một bộ phim nè nơi phong bình như sắp ngay nhé cầm rong bờ rây rập sập bờ rây ba tay miếng bờ rây mình chán nên đại tinh tế chỉnh này hai phía chán nè đại tinh tế chỉnh này cứ cái tinh nơi pe đại cầm rong bạc cả ưu tiên họ tham viên cầm rong bờ rây mà chấm nó lại là bây đây giờ đây bình hồ bị phốt tham ấy phong bình tham ấy chia cầm rong môi này là bây hay cái đại kết quả chớn mi phải chia chôn mà chấm nón có miên tạm niệm nó chịu mối tê không bờ rây nắng cứ quạt đang tham bờ rây nắng nơi mặt cạn nó đầm mặn mùi nàn chẳng chẳng quạt score hái nơi môn pe để kê bạc cả cầm rong nước cứ quạt tẹt tổ chỉ môn quạt tẹt tổ chỉ môn kê bạc cả lục liễu cứ quạt ta cọ môn kê mỏng quạt cọ nhập chấm nón đập từ một hay sao rồi này này đại ca này để ở đây để bờ rây cầm nón nắng quạt tình môn anh chẳng biết được quạt bạc cọ môn hai hai nơi pe bờ rây chập đang sang sóng nẹt để chát cứ trong thời pi khai cao nơi ca bạc cả luôn bờ rây đầm lái tiếng đường lao tan ta đọc rồi quạt lục liễu pleo quạt chỉ niệm pleo à nâng kê hạt hà giờ xa bởi vì không pisa rosi thà vậy là đó là anh chuẩn này hai chuẩn bị mũi tiết để có tao bị chăn là đá tiệt tôm tận năng ti tàng phong sa chân đầm lái tiết mình mới chết là lang cướp đấy cứ dư tao mơ lại khăn phong sa là bòn bòn tha ta tiết để có tao tin năng chung với mình này khla bay chập bòn năng chung với tiết mình này khla hai thứ ngay cái đó mình là vậy khla chung này dây chầm nó giờ sao mỗi cho nơi đầm bòn tiết để cầm bông lá thành cái cứ nơi đầm bòn kem cố nơi chết ở bờ rì on thay á bị muốn nơi đầm bòn nắng tiết mà lưới này kia chập đam luộc rồi chỉ phốt mấy con luộc đầm bốn không nằm mơ này cái lưới nhá hai vị lá luộc hai vị lá luộc và hai chỉ bồng bơ bay nằm mơ này còn tay đầm cái cặp bạc cá thả sai on thay nơi bạc cá lá plem tiết đầm bòn nắng lá trong hà sấp rồi nhập về từ pì khai chẳng miền này thanh để tinh tiết qua ta đăng chỉ muốn thả ta cả tiết để có tên nhá chất năng miền này khá cả là nó dập bẹt hàng một bà con đang cùng luôn là miền cả lá còn tự tin mới nhập cái thật còn trở nên chờ này hai cái ông pi bòn miền đang chỉ muốn cái ông pi mặt trận than trung viên miền khá lá cứ nhìn dây ông pi phải chấm áp đầu bao nhẹ sang sang tiền thật còn tiền từ mờ phong thả ta tiền thật còn tiền nhá miền phẳng rừng đại được ăn tiền đại miền phẳng rừng há cả tình lũ cứ việt sầu bồi dưỡng bằng bòn miền là thả chấm áp một đời rồi bàn tay miền đập bắn môi chấm nón bờ đây môi chấm nón nắng cả tình lũ ăn miền phẳng rừng nghe ออดมีพลังเรื่องมีเมียนปีกาดันในกาดันในตีมวยมีพลังเรื่องคือตรังท่าเกมเมียนได้ปันใต้เกียร์รถกาเยื่อเต้เนี่ยได้ลุกเต้นั้นก็มีพลังเรื่องปันใต้ก็รถกาเยื่อได้ก็รถกาตรังพลังต้นปันใต้เบอร์เนี่ยติ้งจังบาลพลังเรื่องกีรถกาเอาเนี่ยติ้งจะรู้ขนาดไหนอะไรนั้นคือยืดตัวอย่างบาดเนี่ยติ้งก็ตัวอย่างตรังท่าเกียร์รถกาเยื่อตรังพลังตรังขั้นปันใต้เบอร์ส่วนยืดเนี่ยติ้งยืดจังบาลพลังเรื่องยืดจะรู้ขนาดไหนอันนั้นกูจะติ้งปันใต้มีกระไรมวยจมโนนเต้อันนี้พลังเรื่องได้ให้บทเธอพลังเรื่องแก่เธอเอาปลอดสั้นมาดับบอลน่าได้เธออันนี้พลังเรื่องให้ยืมเธอแก่เธอเอายืมกระทากูปจานานาลังเวงเพราะไอ้นักเป็นได้ดับบอลมือเด็กเกมันเธอพลังเรื่องมีในถัดดับบอลนั้นมีปัญหาไว้มายังได้จิตตัวเต๋ออยู่บ่อขัดช้ำกงกูวินิยมในดับบอลได้เหมือนมีพลังเรื่องให้เธออัดบานบานมีครูซาคลากรปราชัยในครั้งกันเตะกระตาชนะอย่างกระตาได้ท่องจิกเก้คือกระตาต่อขลุ่นอุติฮอทาก่อนมีเตะมีลุยดับมือเดือดละเตะกีลุกมาลุเวนั่นแต่แผลมือนี่จังดอยซาแต่ก็มีแต่ดับมือนหายเตะมวยแผลมือนก่อนลุกลุนชโรเป้ลุกลุนชโรเป้เนี่ยท่านบอกก็ติงเตะแต่มาลุเวแผลมือนก็ซอแผลมือนก็อะไรเด้บทติงปีหรือเวดับเบิ้ลอ่อนลุยก็วีไอเดียมีปัญหาปัญหาเหมือนชโรปัญหาเมียนเนี่ยคลากรติงนอนบุญหรือเวดอยซาก่อนแองท่ามวยแผลเมินบุญหรือเว้ยมาเพย์เมินก็มีลอยดับเมินก็ได้ใจลือถิ่นเกียบานปั้นใต้ก็พลิกกระตาถิ่นเกียกาปะถิ่นเกียออดมีไงสักตอนมีบอลเตี้ยนี่คือดองท่านดองไงมวยหรือไงมาเพย์ผมมวยก็ถิ่นเกียเตมาท่านดองไงแต่บองเลยกาประหารมันจังรอบกวนแต่งลายหน้าได้ปราชีคำวิเศษลิกล่อมฮอกทมของพอดคือพิบลุกลุ่นท่อมันได้เนี่ยเดรอซีคำวิเศษลิบ้าเหมือนลุกลุ่นเต้คือเหมือนไอ้ใครจะมีบ้านนี่ปันใต้พิบลุกลุ่นนั่งตรัสซักซาบิคลุ่นไอ้พองสกอร์คุณไอ้จะมาถัดตาเยอะนึกรถรู้อย่างให้กลมมือเคยอย่าไปใครเติมมือเวชไงแต่หมกเตียนกลมมือเคยทาเตียนนั่งอัดไอ้มวยแผลเมินบูนมาเพย์เมินดับเมินยังไอ้เจถินิกีแผลเมินให้ดังถัดใบแค่กับลูกบ้านน่ะอ่านนั่งเมียนน่ะก็ไอ้ซองการประถินิกีอย่าไปใบแค่บ้านเจ้าเบอร์ซอนจะใบแค่นึกลูกมันได้ตามมีไว้กันลายอ่านนั่งคือก่อนหนังชูโจของวิบัติมวยประหารประหารวิบัติให้ได้ว่าเถอะตีมวยเตะได้ก็ตีวิญญาณหลวงจริงตีปีกาถิ่นเกี้ยคือเกี่ยวกุยอัดกุยจามเด้ดอนไงคือตัวสับเต็มมาตะบองเลยแกอ่านนั่งเถอะก็ประหลาดใจจิตตัวเต้จิตอนุสาหะเข้มคือ
ដល់ប្រជាជនកម្ពុជាយើងដែលវ័យក្មេងដែលត្រៀមរកការថ្មីថ្មោនឹងនៅពេលដែលគាត់រៀបការហើយគាត់មានគ្រួសារអ្វីដែលសំខាន់គឺគឺទៀតដោយពីចាស់គាត់និយាយថាមនុស្សដែលស្លាប់មានធនធាននោះនៅត្រូវមានផ្ទះហើយប្រសិនបើគាត់អត់មានផ្ទះទេជីវភាពនៃការរស់នៅគាត់អត់មានលំនឹងឯងគឺអត់មានលំនឹងដែរមនុស្សអត់មានផ្ទះនៅទីលំនឹងពិតប្រាកដ ជួលគេនោះគឺអត់មានលំនឹងក្នុងជីវភាពទេហើយសុភមង្គលពិតប្រាកដក៏ពិបាកដែរអញ្ចឹងចង់មិនចង់គាត់ត្រូវតែប្រម៉ាយប្រមូលលទ្ធភាពទាំងអស់ដែលគាត់មានដើម្បីទិញផ្ទះតាមរយៈការបង់លុយធនាគារបាទបច្ចុប្បន្នធនាគារគាត់ច្រើនហើយអញ្ចឹងយើងមិនសំខាន់ថាផ្ទះនោះនៅកណ្ដាលក្រុងឬនៅជាយក្រុងធំឬក៏តូចទេប៉ុន្តែត្រូវមានផ្ទះតូចខ្លួនមួយយ៉ាងហោចណាស់ក៏ដឹងថាយប់ឡើងដេកកន្លែងណាហើយបើសិនជាមានមិត្តភក្តិបងសញ
ើងពេលដែលមនុស្សម្នាក់មានផ្ទះនៅគឺគេថាគាត់មានលំនឹងគាត់មានគ្រឹះហើយប្រសិនលុយមកគ្រប់យើងទិញតាមធនាគារនៅពេលដែលគាត់ចំពាក់លុយធនាគារតាមមេទិនផ្ទះជាទូទៅគឺគាត់មានអមរេចដែលគាត់ត្រូវតែដោះស្រាយហើយនៅពេលដែលគាត់អមរេចគឺគាត់ក៏ប្រឹងគាត់ប្រឹងហើយព្រោះគាត់ដឹងថាផ្ទះដែលនៅរងងាយចៃលុយគេទិញចៃលុយធនាគារគេទិញអញ្ចឹងគាត់ត្រូវមានប្រកិច្ចមួយសងលុយធនាគារអញ្ចឹងគាត់នឹងខ្លាចជាមនុស្សមួយដែលប្រឹងប្រែងហើយគាត់អាចប្រាស្រ័យសមត្ថភាពដល់គាត់មានអស់លទ្ធភាពប្រសិនបើអត់មានអមរេចរបៀបថាបានលុយហើយចាយវិញអត់ខ្វល់អញ្ចឹងគាត់មិនរីចម្រើនគាត់អត់មានការវិវត្តទេប៉ុន្តែបើគាត់ចាប់ពាក់លុយធនាគារគាត់ត្រូវតែបង់គាត់ត្រូវតែបង់គេអញ្ចឹងគាត់ខំប្រឹងនៅពេលគាត់ប្រឹងច្រើនការងារក៏រីចម្រើនតនោះអញ្ចឹងវាជារឿងល្អសម្រាប់អ្នកដែលមិនទាន់មានផ្ទះនៅក្មេងត្រូវតែទិញផ្ទះហើយជំរឿនដែលល្អដូចខ្ញុំនិយាយច្រើនដងអញ្ចឹងបើមានលុយមកគ្រប់សូមជ័យលុយធនាគារទិញហើយធនាគារជាទូទៅប្រសិនបើអ្នកដែលមានផ្ទះច្រើនហើយជ័យលុយធនាគារសួរលក្ខខណ្ឌច្រើនប៉ុន្តែសម្រាប់ប្រជាជនវ័យក្មេងដែលទើបរៀបការថ្មីថ្មោងមានចំណូលសងខាងទាំងប្រៃទាំងពន្ធហើយចង់ទិញផ្ទះលើកដំបូងដើម្បីនៅភៀសចោលធនាគារឲ្យលឿនណាពីព្រោះមនុស្សភៀសប្រភេទហ្នឹងគឺជាភៀសមួយដែលមិនរត់ចោលធនាគារធម្មតាអ្នកដែលមានផ្ទះច្រើនទៅពេលជ័យលើធនាគារបដិដដំណាក់កាលពិបាកពេកឲ្យធនាគាររបស់អស់មួយពេកចុះបញ្ហាប៉ុន្តែសម្រាប់ប្រជាជនវ័យក្មេងដែលមិនទាន់មានផ្ទះនៅហើយគាត់ទិញផ្ទះនៅលើកដំបូងរបស់គាត់តាមធនាគារគឺគាត់សង្កត់ថាស្លាប់រស់ជាមួយផ្ទះហ្នឹងគាត់អត់ចោលធនាគារហើយធនាគារយល់ច្បាស់ណាស់សម្រាប់អ្នកទិញផ្ទះលើដំបូង